កាសស្ថាននិងខិតខំពង្រីកទំហំពាណិជ្ជកម្មជាមួយកម្ពុជាឲ្យដល់$10,000,000នាថ្ងៃខាងមុខ។ឯកអគ្គរដ្ឋទូតកាសស្ថានតែងតាំងថ្មីប្រចាំព្រះរាជាណាចក្រកម្ពុជាបានបដិញ្ញាថានឹងខិតខំពង្រីកទំហំពាណិជ្ជកម្មជាមួយកម្ពុជាឲ្យឈានដល់កម្រិត$10,000,000អាមេរិកនាថ្ងៃខាងមុខខណៈទំហំពាណិជ្ជកម្មទ្វេភាគីនៅមានកម្រិតតិចតួចនៅឡើយ។ឯកអគ្គរដ្ឋទូតកាសាក់ស្ថានថ្លែងបែបនេះនៅក្នុងជំនួបជាមួយសម្ដេចតេជោហ៊ុនសែនប្រមុខរដ្ឋស្ដីទីនិងជាប្រធានប្រសិទ្ធិកាលពីថ្ងៃទី5ខែកញ្ញាឆ្នាំ2024នេះឱកាសនោះលោកឯកអគ្គរដ្ឋទូតតែងតាំងថ្មីបានលើកឡើងថាយោងតាមទស្សនៈវិស័យថ្មីកាសាក់ស្ថានចង់ពង្រីកទំនាក់ទំនងជាមួយប្រទេសកម្ពុជាដែលជាដៃគូដ៏ល្អនិងជាមួយបណ្ដាប្រទេសអាស៊ីអាគ្នេយ៍ដទៃទៀតលើវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មការវិនិយោគទំនាក់ទំនងនយោបាយនិងវប្បធម៌ជាដើមក្នុងវិស័យសេដ្ឋកិច្ចជាមួយកម្ពុជាវិញលោកទទួលស្គាល់ថាទំហំពាណិជ្ជកម្មទ្វេភាគីរវាងប្រទេសទាំងពីរគឺនៅមានកម្រិតទាបនៅឡើយប៉ុន្តែលោកនឹងខិតខំពង្រីកទំហំពាណិជ្ជកម្មឲ្យឈានដល់ទំហំ$300,000,000អាមេរិកនិងដល់កម្រិត$10,000,000អាមេរិកនាថ្ងៃខាងមុខជាមួយគ្នានេះលោកបញ្ជាក់ថាប្រទេសកាសាក់ស្ថានមានសក្តានុពលក្នុងវិស័យកសិកម្មរ៉ែធម្មពលនិងហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូនជាការឆ្លើយតបសម្ដេចតេជោហ៊ុនសែនបានគាំទ្រចំពោះគំនិតផ្ដួចផ្ដើមដែលលោកឯកអគ្គរដ្ឋទូតបានលើកឡើងពីកិច្ចសហប្រតិបត្តិការដើម្បីជំរុញទំហំពាណិជ្ជកម្មជាដើមខណៈសម្ដេចតេជោបានផ្ដល់អនុសាសន៍ឲ្យកិត្តគូរៀបចំកិច្ចព្រមព្រៀងគាំពៀអ្នកវិនិយោគនិងកិច្ចព្រមព្រៀងមិនយកពន្ធត្រួតគ្នាដែលក្រសួងការបរទេសនៃប្រទេសទាំងពីរត្រូវបន្តពិភាក្សាសូមបញ្ជាក់ដែរថាក្រៅពីលើកឡើងពីការបដិញ្ញាជំរុញទំហំពាណិជ្ជកម្មជាមួយកម្ពុជាលោកឯកអគ្គរដ្ឋទូតក៏បានជម្រាបសម្ដេចតេជោពីគម្រោងតបជួបជើងហោះហើរត្រង់រវាងកាសាក់ស្ថាននិងទីក្រុងព្រះសីហនុផងដែរដើម្បីពង្រីកទំនាក់ទំនងវប្បធម៌ជំរុញកំណើនទេសចរនិងជំរុញអ្នកវិនិយោគដែលត្រូវធ្វើដំណើរទៅមករវាងប្រទេសទាំងពីរលើសពីនេះលោកក៏បានលើកអំពីការតបជួបផ្លូវរថភ្លើងល្បឿនលឿនរបស់កម្ពុជានិងបណ្ដាប្រទេសអាស៊ានជាមួយផ្លូវសូចិននិងច្រករបៀងកាស្ពៀនខូឌីយ៉ូដែលអាចឲ្យកម្ពុជាដឹកជញ្ជូនទំនិញទៅអឺរ៉ុបដោយប្រើរយៈពេលត្រឹម15ថ្ងៃបើធៀបទៅនឹងការដឹកតាមសមុទ្រដែលត្រូវប្រើរយៈពេល2ខែឯណោះ។